Hi again, dear everybody. Welcome back to Learning with Srey. In this video, we're gonna continue our English grammar part of speech and Unit 4, Formation of Abstract Nouns. Okay, let's get started. មកស្ការនៅចរន្តពោលសាជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងនិយាយអំពីតកតងជាមួយនឹង part of speech នៅរៀនទី4គឺ abstract noun ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំកណាត់អាត្មាភាពនឹងប្រកែនឹងជូននៅរបៀបបង្កើតនៅ abstract noun របៀបទី2និងទី3អញ្ចឹងនៅក្នុងការបង្កើត abstract noun យើងមាន3របៀបទី1យើងយក common noun ទៅបង្កើតជា abstract noun អញ្ចឹងលក្ខណៈទី2យើងយកអីខ្លះដើម្បីឲ្យវាក្លាយទៅជា abstract noun តែយើងយកអីទៅធ្វើអីអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ដើមទាំងអស់គ្នាចឹងនៅក្នុងនេះដាក់ថា to form verb from verbs មានន័យថារបៀបទី2យើងអាចបង្កើត abstract noun ពីកិរិយាសព្ទបានចឹងដល់យើងបំលែងឬក៏បដូរពីកិរិយាសព្ទទៅជានាមបានប៉ុន្តែនាមនោះថ្នាក់ពាក្យវាជា abstract noun ចឹងនៅរបៀបទី2ណាអញ្ចឹងយើងមើល verbs verb យើងអាចទៅជា abstract nouns ដោយយើងថែមកន្លែងខ្លះយើងទម្លាក់ចោល vowel ខ្លះឬក៏ពាក្យ letter ខ្លះហើយបន្ថែមដោយ suffix ហ្នឹងគឺពាក្យបន្ថែមចុងយើងហៅថាយើងតែឯងនិយាយលេងថា pre ពីមុខ sub ពីក្រោយ prefix ហើយនឹង suffix prefix គឺពុបបទឬក៏ suffix ជាពាក្យបន្ថែមចុងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរតោះអញ្ចឹងយើងមើលរបៀបទី1គឺរបៀបទី2គឺយើងយក verbs បង្កើតទៅជា abstract noun ដោយបន្ថែម suffix ឬក៏ជួនកាលកន្លែងខ្លះគឺបដូរទម្រង់ពីទម្រង់ដើមតែម្ដងណាដូចកន្លែងនេះអីចឹងនេះមើល speak ទៅជា speech អញ្ចឹងវាបដូរ letter បដូរអីចឹងទៅអូខេអញ្ចឹងយើងមើលពាក្យទី1គឺថា add ទៅជា addition add យើងចេះហើយណាបន្ថែមនេះជានាមធម្មតាជាកិរិយាសព្ទធម្មតាដល់ពេលវាទៅជា abstract noun យើងបន្ថែម ison មកចូលមកអញ្ចឹង ison ហ្នឹងហៅថា suffix បន្ថែមមកដើម្បីឲ្យកិរិយាសព្ទនោះក្លាយទៅជានាមអូខេ addition ការបន្ថែម achieve ទៅជា achievement จากកន្លែងនេះយើងថែម ment យើងទុកធម្មតាហើយថែម ment achievement ប្រែថាសមិទ្ធផលអូខេឬក៏ស្នាដៃក៏បានដែរណា achieve នោះសម្រេចដល់ពេលទៅជា achievement សមិទ្ធផលឬក៏ផលសម្រេចឬក៏សម្រេចបើដែលយើងសម្រេចគឺស្នាដៃ sorry ដល់ behave ទៅជានាមគឺ behavior អានេះអាន year កន្លែងអក្សរ I កន្លែងនេះសម្លេងយើងអញ្ចឹង behavior ចរិយាឬការប្រព្រឹត្តអូខេអញ្ចឹង behavior ទៅជា abstract noun choose នាមsorry ច្រឡំតែពាក្យនាមនឹងឯង choose ហ្នឹងគឺជាកិរិយាសព្ទប្រែតែជ្រើសរើសដល់ពេលទៅជា noun យើងបដូរទម្រង់កន្លែងនេះយើងតម្លាក់យើងបដូរពី ose ហ្នឹងទៅជា ise ទៅយើងទៅជា choice កន្លែងនេះអាន choice មិនអាន choice ទេអាន choice ជំរើស decide ហ្នឹងសម្រេចដល់ពេលទៅជា abstract noun decision ហ្នឹងសេចក្តីសម្រេចនៅក្នុងតុលាការឬក៏ការសម្រេចចិត្តយើងអាចប្រើ make decision សេចក្តីសម្រេចការសម្រេចចិត្តពាក្យបន្ទាប់ទៀតគឺ succeed noun sorry មិន noun ទេកិរិយាសព្ទនេះច្រឡំតែមាត់ noun ហ្នឹងឯងអញ្ចឹងកន្លែង succeed ហ្នឹងជាកិរិយាសព្ទប្រែថាទទួលជោគជ័យឬក៏បានជោគជ័យដល់ពេលទៅជា noun ទៅជា success ចាកន្លែងចៃកន្លែង ed នេះយើងបដូរទៅជា double s មកយើងគឺថាយើងតម្លាក់យើង drop ed ចោលដាក់ s ចូលមកអញ្ចឹងវាបដូររូបរាងខ្លះដែរចានេះហៅថារូបរាងវាបដូរទៅជា noun ហើយ abstract noun ទៀត success ជោគជ័យspeak និយាយដល់ពេលទៅជា noun speech នេះអាសលេ speech សម្ដីអូខេនេះ abstract noun live កិរិយាសព្ទប្រែតែរស់នៅដល់ពេលទៅជា noun
ទៅជា live live ប្រែថាជីវិតចឹងវាខុសគ្នាត្រង់ហ្នឹងកន្លែងនេះគឺយើងបដូរពី v ទៅជា ve ទៅជា fe Marie Marie ប្រែថារៀបការដល់ពេលទៅជានាមទៅជា abstract noun គឺ marriage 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 ហ្នឹងគឺអាពាហ៍ពិពាហ៍ចុងក្រោយគេ die die នេះជាកិរិយាសព្ទប្រែថាស្លាប់ដល់ពេលទៅជានាមគឺ deaths deaths នឹងសេចក្តីស្លាប់អញ្ចឹងរបៀបទី2នៃការបង្កើត abstract noun គឺយើងយកកិរិយាសព្ទដោយបន្ថែម suffix ឬក៏បដូររូបរាងខ្លះដែរកន្លែងខ្លះបដូររូបរាងកន្លែងខ្លះគឺបន្ថែម suffix ដោយកន្លែងនេះគឺបដូរបន្តិចទៅបដូររូបរាងបន្តិចហើយកន្លែង speak នេះគឺបដូររូបរាងបន្តិចដែរហើយ lie ដូចគ្នាអញ្ចឹងចាកន្លែងខ្លះវាបដូរកន្លែងខ្លះវាបន្ថែមអញ្ចឹងណាអញ្ចឹងរបៀបទី2នៃការបង្កើត abstract noun ពីកិរិយាសព្ទចូលដល់លក្ខណៈទី3ចុងក្រោយដែលយើងអាចបង្កើត abstract noun បានមកពីណាអញ្ចឹងដើម្បីបង្កើត abstract noun លក្ខណៈទី3ទៅមើលទាំងអស់គ្នាអញ្ចឹងលក្ខណៈទី3 Srey from adjectives អញ្ចឹងនៅក្នុងការបង្កើត abstract noun យើងមាន3របៀបទី1ពី common noun ទៅជា abstract noun ទី2ពី verb ទៅជា abstract noun ហើយទី3គឺ from adjective to abstract noun អញ្ចឹងរបៀបបង្កើតទី3យើងអាចយក adjective នេះដោយបន្ថែម suffix ទៀតហើយភាគច្រើនយើងបង្កើត noun គឺដោយប្រើ suffix ដោយពាក្យកន្លែងនេះអញ្ចឹងនេះ able នេះគឺ adjective ប្រែថាដែលអាចមានសមត្ថភាពពេលទៅជា abstract noun យើងបដូរវាកន្លែងនេះយើងលុបអញ្ចឹងយើងបដូរវាមកអានេះសឹងតែបដូររូបរាងទាំងស្រុងតែម្ដងណាទុកតែ able ហ្នឹងអានេះទៅជា ability ability ប្រែថាសមត្ថភាពយើងមិនអាចមើលឃើញទេយើងមិនអាចដឹងបានដោយញាណទាំង5ទេណាអញ្ចឹងវាទៅជា abstract noun គឺ ability សមត្ថភាព number 2 absent ហ្នឹងជា adjective ប្រែថាដែលអវត្តមានដល់ពេលទៅជា noun អាកន្លែង sent ហ្នឹងយើងបដូរយើង drop វាចោលយើងថែម suffix ec នេះគឺ absence ប្រែថាអវត្តមាននឹងនាមអវត្តមានbad អាក្រក់ដល់ពេលទៅជា noun ទៅជា badness អំពើអាក្រក់អាកន្លែង badness ហ្នឹងគឺអំពើអាក្រក់ណាដល់ពេល busy រវល់ទៅជា abstract noun business អាកន្លែង main អាននេះ main អាន business ទេអានេះកន្លែង business មានអាន business ទេណាមិនអានចឹងទេយើងអាន business ចឹងប្រែថាភាពរវល់ឬក៏អាជីវកម្មអូខេណាequal ដែលស្មើភាពនឹងជា adjective equal ដែលស្មើភាពដល់ពេលទៅជា abstract noun equality សមភាពគឺភាពស្មើគ្នាហ្នឹងហើយណាភាពដែលស្មើគ្នាមកទៀត poor ប្រែថាក្រដល់ពេលទៅជា abstract noun poverty ហ្នឹងគឺភាពក្រីក្រនេះជា noun ហ្នឹងគឺ abstract noun ទៀតចុងទៀតមកគឺ dead ដែលស្លាប់ហ្នឹង adjective ណាឲ្យតែឃើញ a ឃើញ e d e a d ចាកន្លែងហ្នឹងវាជា adjective ប្រែថាដែលស្លាប់ដល់ពេលទៅជា noun គឺ deaths ដដែលអូខេណាមួយកិរិយាសព្ទក៏បង្កើតទៅជាអញ្ចឹងហើយ adjective ក៏បង្កើតទៅជា dead អញ្ចឹងដែរហ្នឹងដូចគ្នាណាដល់ពេលចុងក្រោយគេ good ល្អដល់ពេលទៅជា abstract noun គឺ goodness សេចក្តីល្អឬក៏អំពើល្អសេចក្តីល្អរបស់យើងគេប្រើ goodness ឬក៏ kindness គេអាចប្រើបាន kind មួយទៀតច្រើនណាដែលយើងអាចប្រើបានអញ្ចឹងនៅក្នុងការបង្កើត abstract noun ទាញមកវិញគឺមាន3ទី1យើងអាចបង្កើត abstract noun from common noun ទៅ abstract noun ទី2 from verbs ទៅជា abstract noun ទី3ចុងក្រោយគេគឺ from adjective to abstract noun អញ្ចឹងការបង្កើតវាជួនកាលវាបដូររូបស្ទើរតែទាំងស្រុងហើយជួនកាលវាបន្ថែម suffix នៅខាងចុងអញ្ចឹងដើម្បីឲ្យវាក្លាយទៅជា abstract noun យើងថែម suffix ឬក៏បដូររូបរាងមួយចំនួនអញ្ចឹងប៉ុណ្ណឹងសម្រាប់ការចែករំលែកនៅការបង្កើតនៅ abstract noun ដោយ3ចំណុចនេះទី1ពី common noun ទី2ពីverb ហើយទី3គឺចុងក្រោយគេគឺ adjective ហ្នឹងអញ្ចឹងអា3យ៉ាងហ្នឹងយើងអាចបង្កើតទៅជា abstract noun បានដោយថែម suffix និងបដូរមួយនឹងការផ្លាស់ប្ដូរអក្សរមួយចំនួន
Okay, thank you everyone for watching my video. I hope you like it. If you did, please give me a like and don't forget to ring the bell to get our notification. And hope to see you back again very soon. Goodbye.